នេះជាខ្លងទ្វារនៃវត្តវិបស្សនារាមហៅវត្តព្រះអង្គធំដែលទើបតែកសាងនៅឆ្នាំ2020-21នឹងឯងហើយមានរបងហើយមានចម្រឹងដែកហើយនឹងកងចាក់ហើយល្អស្អាតឥឡូវនេះសូមពុទ្ធបរិស័ទញាតិញោមទាំងឡាយមកទស្សនាវត្តវិបស្សនារាមហៅវត្តព្រះអង្គធំដែលដឹកនាំកសាងដោយព្រះគ្រូចតុការព្រះនាមអករ៉នដែលជាព្រះគ្រូវិបស្សនាចារ្យគឺដល់ខ្លងទ្វារនឹងធ្វើក្រាស់តែម្ដងហើយកន្លែងនេះគឺមានហើយលោកគ្រូណាណាអូនិមន្តណាសុខសบายនិមន្តត្រឡប់ទៅកាន់អារាមដ្ឋានវិញកណាណាណាសុខសบายគ្រូណាហើយបានគ្រូនោះជួយបើកឡានអុយចឹងកណាណាណានេះផ្កាត្បែកព្រៃស្អាតណាស់ផ្កាត្បែកព្រៃលើដាំបានដាំជាជួរជាជួរអ្នកថាប្រសង្ឃថតរូបយកទស្សនភាពណែនិមន្តមកពីរដ្ឋណាពីអង្គណាណាមនីសតាគូហើយគ្រូខិនខិនតាគីពនាមអីហ្នឹងណាននសរិទ្ធណែឬសូមានផ្សាក់គេមើលឃើញតាមពីអង្គហ្នឹងសតតែជាពិធីករណែនៅក្នុងពិធីករនៃការផ្សាយបណ្ដាញពុទ្ធិកាសមាគមសង្ឃខ្មែរសរតអាមេរិកខាងកំណាប់ខ្មែរសមុទ្រហើយហើយលោកគ្រូរាមមានជ័យគឺវិធីកោផ្នែកខាងទស្សនាពុទ្ធសាសនាគឺថាមានទឹកមុខស្រស់បោះហើយសិតតែមានទឹកដមទាំងពីរអង្គណាជាតិក៏លោកថ្នាក់ជាតិណានេះមានដើមឈូកមើលមានតាំងតោផងហើយនៅព្រះអង្គធំហើយវត្តព្រះអង្គធំវិបស្សនារាមហើយវត្តព្រះអង្គធំ
នៅខាងទិសខាងនេះក៏ជាដើមឈើផ្ទៃដីនឹងគឺមានសត្វតែជាដើមឈើច្រើនផ្ទៃដីរហូតដល់ថ្នល់ highway ហើយមានការធ្វើចម្រាស់សម្អាតណាស្មៅអីនឹងល្អដើមឈើក៏ល្អដើមសួនច្បារអីបានល្អច្រើនហើយ sidewalk អីក៏ស្អាតនេះជារថយន្តដឹកដំណើរប្រសង់ពីរថចរចាមកនេះជាផ្ទៃដីនៃវត្តវិបស្សនារាមវត្តអង្គធំដែលមានផ្ទៃដីបរិវេណហើយដើមឈើរហូតជិតដល់ថ្នល់ freeway កន្លែងនេះគឺពុទ្ធបរិស័ទមកបន់ទានអាចមកអង្គុយពិសាបាយសម្រាប់លេងក្រោមបរិយាកាសដ៏មនុស្សនៃដើមឈើមករួមហោស្រោបអីផងបែតូបឬក៏ស្រោអីរួមសិល្បៈយ៉ាងនៅសត្វទឹកដីវត្តឬចំការវត្តឬមកប៉ិនប៉ិនវត្តណាអូមានចំការណាដាំទេដាំអីច្រើនចឹងអូមើលតែព្រៃព្រឹក្សាធំធេងទៅវិញទៅមានពុទ្ធរូបមួយអង្គមានស្ទឹងទៀតមានស្ទឹងទឹកហូរទៀតណាធម្មជាតិទៅណាទឹកហូរស្ទឹងធម្មជាតិលោកអង្គលោកអង្គនេះកសាងនៅទីនេះកងសមាធិព្រះអង្គសមាធិឥឡូវទៅទស្សនាមើលកន្លែងដាំដំណាំច្រើនណាទៅជួមកមើលដំណាំដាំដុះមានដាំអីណាដាំត្រាវក្តាតយោធួនណែដាំធួនអានេះដើមអីណាដើមត្រសក់ដាំអីត្រឡាចណែត្រឡាចកំពុងទៅវាត្រូវណែដាំម្ទេសអូសក្រៃទៀតណែផ្កាជីណែម្ទេសណែនេះមានត្រប់ណែមានត្រប់អូម្ទេសហ្នឹងអូរនោងអូលឹកទេអូអូលឹកដាំបានច្រើនអស់យ៉ាងណែមានពោតទៀតមានផ្កានេះពោតបន្តតែប្រសក់ដាំឬក៏លោកដាំណាណែតាតាតែខាងនោះវាត្រឿនអីណែដាំអីណែអូអានោះណែនោះណែ